្លប់រៀលម៉ាឌ្រីតកំពុងត្រៀមសម្រាប់ការបន្តកិច្ចសន្យាថ្មីនិងដំឡើងប្រាក់ឈ្នួលសម្រាប់ខ្សែការពាររ៉ាអូលអាសិនស៊ីយ៉ូបន្ទាប់ពីគេបានបង្ហាញសមត្ថភាពលេចធ្លោតាំងពីទទួលបាននៅទីលេងក្នុងក្រុមធំមួយរយៈចុងក្រោយនេះខ្សែការពារវ័យ20ឆ្នាំចាប់ផ្ដើមសាងភាពលេចធ្លោតាំងពីបដូរចូលក្នុងការប្រកួតទល់អូសាសូណាជំនួសអ៊ីដើមីលីតៅដែលមានបញ្ហារបួស ACL ដោយប្រកួតនោះគេបានលេង60នាទីហើយរក្សា clean sheet និងជួយអាស៊ីក្របបាល់ឲ្យជូតប៊ីលីងហាមបានមួយក្របផងដែរគេបានបន្តជាប់ចម្រើនដំបងក្នុងការប្រកួតជាបន្តបន្ទាប់ហើយតែងបង្ហាញសមត្ថភាពគួរឲ្យកត់សម្គាល់ពីមួយប្រកួតទៅមួយប្រកួតទោះបីជានៅសល់កងត្រាជាមួយក្លឹបរហូតដល់ឆ្នាំ2026ប៉ុន្តែបើយោងតាមអ្នកសារព័ត៌មាន3ឈ្មោះលោក Fabrizio Romano ក្លឹប Real Madrid ចង់ផ្តល់កងត្រាថ្មីជាមួយនឹងការដំឡើងប្រាក់ឈ្នួលជាកាដូលើកទឹកចិត្តដល់យុវជនអេស្ប៉ាញរូបនេះនឹងជាការរារាំងការចាប់អារម្មណ៍ពីក្លឹបផ្សេងៗដែលចង់បានរូបគេរួមមាន Girona, Celta Vigo និងក្លឹបនៅប៉ូទុយហ្គាល់កីឡាករវ័យ21ឆ្នាំដែលដដាចេញពីថ្នាក់យុវជនរបស់ Real Madrid Castilla ត្រូវបានមើលឃើញថាជាកីឡាករដែលមានសក្តានុពលអាចដោះស្រាយបញ្ហាខ្វះខាតក្នុងជម្រើសតំបន់ការពារហើយគេក៏ត្រូវបានប្រដូចទៅនឹងរៀមច្បង Nacho Fernandez ដែលបានចាក់ចេញពីក្លឹបអំឡុងទីផ្សាររដូវក្តៅតាំងពីមានវត្តមាន Asensio Real Madrid មិនរបូតក្របបាល់ទេក្នុង3ប្រកួតនៅ La Liga ក្រៅតែពីរបូត2ក្របទល់ Liverpool ក្នុង UEFA Champions League អតីតអ្នកចាំទីរបស់ក្រុម Atletico សលោក Santiago Canizares បាននិយាយលើកសរសើរចំពោះសមត្ថភាពរបស់ Asensio រួមមានល្បឿនធម៌ពលការលោតប្រជែងយកបាល់និងចលនាជាមួយបាល់ជាដើមអសានជោនឹងមករួមក្រុម Real Madrid ផ្សេងទៀតនឹងត្រៀមខ្លួនសម្រាប់ការប្រកួតបន្ទាប់ដែលពួកគេនឹងធ្វើដំណើរទៅលេងនៅទឹកដីរបស់ Athletic Bilbao និង Girona ក្នុងការប្រកួត La Liga សប្តាហ៍នេះមុនហោះទៅអ៊ីតាលីដើម្បីលេងទល់ Atalanta ក្នុងការប្រកួត UEFA Champions League នាសប្តាហ៍ក្រោយអេអឹមអេស្ពតដើម្បីកីឡា